នៅឆ្នាំជាទីមេត្រីឆ្លៃតបទៅនឹងការវិប្រហារមីស៊ីលរបស់អ៊ីរ៉ង់កាលពីប្រហែលមួយខែគន្លទៅអ្នកនាងពេកក្រុមប្រឹក្សាសន្តិសុខចិត្តសេដ្ឋវិមានអាមេរិកបាននិយាយថាការវិប្រហាររបស់អ៊ីស្រាអែលទៅលើអ៊ីរ៉ង់គឺគ្រាន់តែជាសកម្មភាពអនុវត្តស្វ័យការពីខ្លួនរបស់អ៊ីស្រាអែលតែប៉ុណ្ណោះ បន្ទាប់ពីអ៊ីស្រាអែលបានបើកការវាប្រហារសង្ស្ឹកទៅលើអ៊ីរ៉ង់ដោយកំណត់កោដដៃទៅលើទីតាំងយោធាសហរដ្ឋអាមេរិកបានចេញមុខនយោបាយថាវាគឺជាការអនុវត្តសິດស្វ័យការពាររបស់អ៊ីស្រាអែលឆ្លើយតបទៅនឹងការវាប្រហារមីស៊ីលរបស់អ៊ីរ៉ង់កាលពីដើមខែនេះនេះបើតាមការចេញផ្សាយរបស់ទីភ្នាក់ងារសាព័ត៌មាន AFP អ្នកនាំពាក្យក្រមព្រឹក្សាសន្តិសុខជាតិសេតាវីមានលោកសែនសាវ៉េតបាននិយាយថាការវាប្រហារដោយកំណត់កោដដៃច្បាស់លាស់ទៅលើទីតាំងយោធានោះគឺជាសកម្មភាពអនុវត្តសິດការពារខ្លួនរបស់ Israel នឹងជាការឆ្លើយតបចំពោះការវាយប្រហារដោយមីស៊ីលប៉ាឡេស្ទីនរបស់អ៊ីរ៉ង់ទៅលើ Israel កាលពីថ្ងៃទី1ខែតុលាដោយလိုက်បតាមមន្ត្រីការទូតអាមេរិកមួយរូបសហរដ្ឋអាមេរិកត្រូវបានជួនដឹកនាំជាមុនអំពីការវាយប្រហាររបស់ Israel ហើយពុំមានការជាប់ពាក់ព័ន្ធពីអាមេរិកឡើយការវាយប្រហារសងសឹករបស់ Israel ត្រូវបានគេរំពឹងទុកមុនប្រហែលសប្តាហ៍មុខហើយបន្ទាប់ពីមេដឹកនាំ Israel ប្រមានថាត្រូវតែសងសឹកអ៊ីរ៉ង់វិញសម្រាប់ការបាញ់ស្រោចនឹងមីស៊ីលទៅលើ Israel កាលពីថ្ងៃទី ហើយតុលាដោយប្រើប្រាស់នៅមិស៊ីសប៉ាលេស្ទីនប្រហែលជា7200គ្រាប់ហើយដែរនេះគឺជាការវាយប្រហារដោយផ្ទាល់ទៅលើទីពីរប្រជាឆាំងអ៊ីស្រាអែលនៅក្នុងរយៈពេល6ខែក៏បញ្ជាក់ផងដែរថាមិនទាន់មានសកម្មភាពពីទំភមនៃការខូយខាត់នៅឡើយទេក្រៅការវាយប្រហាររបស់អ៊ីស្រាអែលទៅលើអ៊ីរ៉ង់បើតាមទូរទស្សន៍រដ្ឋអ៊ីរ៉ង់ស្នូផ្ទុះជាច្រើនបានបំលឺសំឡេងឡើងនៅជុំវិញនឹងរដ្ឋធានីទីហ៊ីរ៉ង់រួមទាំងទីក្រុងខារ៉ាជប៉ុន្តែបានអះអាងថាសំឡេងផ្ទុះទាំងនោះបង្កឡើងដោយប្រព័ន្ធកាពីណអាក ទស្សនកម្មភាពបាញ់ស្ទាក់កັບវាប្រហាររបស់អ៊ីស្រាអែលអ៊ីរ៉ង់ក៏ធ្លាប់បានគំរាមផងដែននិងសងសឹកអ៊ីស្រាអែលវិញប្រសិនបើអ៊ីស្រាអែលហ៊ានវាប្រហារលើខ្លួនដែលជាការសងសឹកខ្លាំងបំផុត